ប្រតិការលខោនខោលគឺជាព្រឹត្តិការវប្បធម៌មួយដែលកម្ពុជាបានរៀបចំដើម្បីលើកស្ទួយនៅមរតកវប្បធម៌លខោនខោលហើយក៏ជាការអបអរនៅក្នុងការដាក់បញ្ចូលលខោនខោលជាសម្បត្តិបេតិកភណ្ឌអរូបិយមនុស្សជាតិនៃអង្គការយូណេស្កូផងដែរព្រឹត្តិការនេះ នៅក្នុងឆ្នាំ2020នេះគឺក្រុមនឹងរៀបចំនៅខែវិច្ឆិកាខាងមុខទន្ទឹមនឹងការត្រៀមខ្លួនសម្រាប់ការរៀបចំព្រឹត្តិការណ៍វប្បធម៌ដ៏ធំប្រចាំឆ្នាំមួយនេះតារាសម្ដែងដ៏ស្រស់សោភាកញ្ញាពេជ្រចរណៃបាទដែលជាតារាសម្ដែងមួយរូបធ្លាប់តែផ្សារភ្ជាប់សកម្មភាពប្រចាំថ្ងៃរបស់កញ្ញាតົນនឹងមរតកល្បកតៅនោះបានក compung នឹងញាប់ដៃញាប់ជើងមែនទែនក្នុងការបង្រៀនបង្រៀនយុវជនប្រមាណ200នាក់ នៅជំនាញរបស់របកតោហើយនឹងលខោនខោនេះឯងដើម្បីត្រៀមលក្ខណៈនៅក្នុងការប្ររពឹត្តបប្រតិការលខោនខោឆ្នាំ2020បើតាមការឲ្យដឹងពីស្រីស្រស់ជំនាញរបស់របកតោរូបនេះគេនៅពុំតាន់ដឹងថាប្រតិការដ៏ធំប្រចាំឆ្នាំ2020នេះអាចថាដំណើរការកើតឬអត់នោះទេដោយសារតែវិបត្តិ COVID-19 កំពុងតែនៅយឺយីដូចសពថ្ងៃនេះផ្ទៃយ៉ាងណាក្ដីយុវជនពូកពេញទៅដល់ឆានតេកប្រមាណ200នាក់ឯណោះ បាននឹងគំពងវឹកហັດកបាច់គុនលបុកកតោហើយនឹងលខោនខោនេះក្រុមការសំរាប់សម្រួលដឹកនាំ២អ្នកជំនាញមួយចំនួនរាប់បញ្ចូលទាំងកញ្ញាប៉ិចចរណៃដែលជាអ្នកជំនាញលបុកកតោមួយរូបដែលបានលះ បងអំពីពេលវេលាហើយនិងកម្លាំងកាយរបស់កញ្ញានៅក្នុងការច្រោងលើកស្ទួយមរតកមួយនេះបាទពិចារណាយលើកឡើងបន្ថែមនៅក្នុងកិច្ចសម្ភារមួយជាមួយនឹងស្ថានីយ៍ទូរទស្សន៍ PNN បាទថាកាកតាប្រជុំមួយចំនួនអតីតក៏ជាកតាគូអួយប្រួយបរំដែរនៅក្នុងការត្រៀមលក្ខណៈសម្រាប់ប្រតិការលខោនខោឆ្នាំ2020នេះគឺឯកងវខថាវិការសម្រាប់ការរៀបចំសម្ភារ នេះនេះជាពិសេសនេះគឺชุดនេតកាសម្រាប់ការសំដែងបាទព្រោះថាชุดនេតកាសម្រាប់ការសំដែងសម្រាប់មនុស្សម្នាក់នោះគឺថាត្រូវការចំណាយប្រាក់មិនក្រោម1000ដុល្លារសហរដ្ឋអាមេរិកនោះទេបើបែបប៉ុននឹងកង្វះខាត់ថាវិការនៅក្នុងការរៀបចំនេះ អត់ធ្លាប់ធ្វើឲ្យក្រមការងាររៀបចំព្រឹត្តិការណ៍នេះបង្ហើបថាព្រឹត្តិការណ៍លខនខោលអាចនឹងពញ្ញាបើប្រសិនបើដល់ពេលកំណត់ហើយថាវិការប្រមូលពីមុននិធិនៅតែមិនអាចត្រួតត្រង់បានទៀតនោះបើគូររំលឹកពុកម៉ែបងប្អូនប្រិយមិត្តថា អបិត្តិការលខណ្ឌខោឆ្នាំ2020រៀបចំឡើងដើម្បីលើកស្ទួយវប្បធម៌លខណ្ឌខោលនិងអបអរការដាក់បញ្ចូលលខណ្ឌខោលជាសម្បត្តិបេតិកភណ្ឌអរុប័យមនុស្សជាតិនៃអង្គការយូនីសកូហើយនៅច ung ឆ្នាំ2020ពិតិការនេះក្រុងនិងរៀបចំឲ្យមានការសម្ដែងនៅក្នុងសន្តានមួយដ៏ធំពិសេសបំផុតតាំងពីការរៀបចំភ្លើងពួរឆាកនិងការ design ផ្សេងផ្សេងទៀតមើលទៅជាផ្ទាងទូរសាណិយភាពមួយដ៏កម្របានឃើញ បាទប្រិមិត្តដូចនេះក្រុមការងាររបស់កញ្ញាពេជ្រចរណៃនឹងគឺសប្តាហ៍ថ្ងៃនេះគឺផ្តោតលើការបដិសធនធានកីឡាកររបស់កតោហើយនឹងអ្នកសិល្បៈល្ខោនខោដែលសត់សងតាជាមរតកបូរាណរបស់ខ្មែរយើងក៏ប៉ុន្តែក៏ជួបបញ្ហាមួយចំនួនដែរជាពិសេសនឹងគឺមួយនិធិគឺថាវិការសម្រាប់ការរៀបចំសំភារៈផ្សេងផ្សេងហើយសម្រាប់អេដមីនក៏សរសើរ បបិជ្ររណៃដែលជាតារាសំដိုင်းមួយរូបបានផ្សារភ្ជាប់ជីវិតនិងការប្រឹងប្រែងរបស់កញ្ញានោះនៅក្នុងការរំលឹកពីមរតកបាត់ទាំងក្បាច់គុនលបកតោហើយនិងលខោនខោលហើយសង្កឹមថាប្រិមិត្តដែលមានថាលទ្ធភាពអាចរំលឹកចែករំលឹកថាបិកាចែករំលឹកហ៊ុនធានខ្លះខ្លះទៅដល់ក្រុមការងារកញ្ញាបិជ្ររណៃនឹងក៏សូមចូល ចែករំលែកដើមបីទៅថាជាកុសលតតខ្លួនហើយក៏ជាផ្នែកមួយនៃការជោងនៃការអភិរក្សនៃការអភិវឌ្ឍបំពុទ្ធោលខងខោតហើយនឹងហើយនឹងລະបុកតោរបស់ដូនតាខ្មែរយើងផងដែរបាទសូមអរគុណប្រិយមិត្តហើយប្រិយមិត្តបងប្អូនចង់បានវីដេអូថ្មីៗទៀតអំពីព័ត៌មានសំខាន់ៗពិសេសអំពីគុណខ្មែរនោះសូមសូមគំភ្លេចជួយចុច subscribe channel PSN Cambodia